ពាក្យថាសង្គ្រាមមិនថាតូចឬក៏ធំទេវាតំណាងឲ្យការបាត់បង់និងទុក្ខវេទនាផ្សេងៗដែលធ្វើឲ្យមនុស្សជាតិមានការខ្លាចរអាគ្រប់គ្រប់គ្នាសង្គ្រាមជាការធ្វើចម្បាំងគ្នាដើម្បីដណ្ដើមអំណាចហើយក៏មានសង្គ្រាមជាច្រើនបានកើតមានឡើងដោយសារការដណ្ដើមទឹកដីរវាងរដ្ឋមួយនិងរដ្ឋមួយទៀតបន្ថែមពីនេះសង្គ្រាមត្រូវបានបែងចែកជាច្រើនដូចជាសង្គ្រាមស៊ីវិលសង្គ្រាមរើសអាងពូជសាសន៍ សង្គ្រាមរើសអាងពូជសាសន៍នឹងសង្គ្រាមមនោគមវិជ្ជាជាដើមនៅក្នុងនោះគេបានរកឃើញថានៅលើពិភពលោកយើងនេះមានសង្គ្រាមបង្ហូរឈាមធំធំចំនួន10ដែលបានសម្លាប់ជីវិតមនុស្សអស់ច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិជាពិសេសវាបានបន្សល់នៅសោកនាដកម្មសម្រាប់ពិភពលោកទាំងមូលជាដើមចង់ដឹងថាសង្គ្រាមទាំងអស់នោះមានអ្វីខ្លះកើតឡើងពីឆ្នាំណាព្រមទាំងបានបញ្ចប់វិញនៅឆ្នាំណានិងបណ្ដាលមកពីមូលហេតុអ្វី សូមតាមដានទាំងអស់គ្នាទី1សង្គ្រាមលោកលើកទី2នៅចន្លោះឆ្នាំ1946ដល់ឆ្នាំ1946គឺជាសង្គ្រាមលោកដែលមានការចូលរួមពីសំណាក់ប្រទេសមហាអំណាចជាច្រើនព្រមទាំងបានបង្កើតជាសម្ព័ន្ធភាពយោធាប្រឆាំងពីរដូចជាសង្គ្រាមលោកលើកទី1រវាងក្រុមសម្ព័ន្ធមិត្តអាលីសនិងមហាអំណាចអាស៊ីសសង្គ្រាមលោកលើកទី2នេះ វាជាសង្គ្រាមធំបំផុតនៅក្នុងប្រវត្តិសាស្ត្រដែលមានការចូលរួមដោយផ្ទាល់ពីប្រទេសជាង30ថែមទាំងបានប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមរហូតដល់បានសម្លាប់មនុស្សជាង70លាននាក់ផងដែរសង្គ្រាមនេះគឺជាសង្គ្រាមប្រល័យលោកដែលមានអ្នកស្លាប់ច្រើនជាងគេបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដើមចមដ៏សម្បើមនៃសង្គ្រាមនេះបានកើតមានឡើងនៅឆ្នាំ1939ក្រោយពីប្រទេសអាល្លឺម៉ង់ បានចូលឈ្លានពានកាន់កាប់ប្រទេសអូទ្រីសនិងឆេកូស្លូវ៉ាគីមហាអំណាចអឺរ៉ុបដែលឈ្នះសង្គ្រាមលោកលើកទី1គឺបារាំងនិងអង់គ្លេសក៏ចាប់ផ្ដើមភ្ញាក់ដឹងខ្លួនពីមហិច្ឆតាវៀតទីនីយមរបស់ហ៊ីតលែរនៅថ្ងៃទី22ខែសីហាសារភាពសូវៀតនិងអាល្លឺម៉ង់ដោយនៅក្នុងនោះមានខសម្ងាត់មួយបានចែងថានៅក្នុងពេលសង្គ្រាមរវាងអាល្លឺម៉ង់និងប៉ូឡូញ សូវៀតអាចកាត់យកទឹកដីបែកខាងកើតប៉ូឡូញព្រមទាំងប្រទេសបីនៅជុំវិញសមុទ្របាល់ទិកគឺឡេតូនីលីទុយអានីនិងអេស្តូនីយកទៅធ្វើជាទឹកដីរបស់ខ្លួនជុកវាសនារបស់ប៉ូឡូញត្រូវបានកំណត់មិនមែនដោយព្រំលិខិតទេតែដោយកិច្ចព្រមព្រៀងហ៊ីតលែរស្តាលីនហ៊ីតលែរបានរៀបចំផែនការឲ្យកងទ័ពអាល្លឺម៉ង់វាយលុកទៅតាមពីមុខសញ្ញាព្រមព្រៀងគ្នានៅក្នុងគោលដៅចូលទៅកាន់ទីក្រុងវ៉ាស៊ូវីរបស់ប្រទេសប៉ូឡូញ ក៏ប៉ុន្តែហ៊ីតលែរនៅត្រូវការលេះសមហេតុផលមួយដើម្បីអាចចូលឈ្លានពានប៉ូឡូញនៅយប់ថ្ងៃទី31ខែសីហាឆ្នាំ1939កងកម្លាំងដូអាល្លឺម៉ង់ក្នុងអាយសិនឋានជាទាហានប៉ូឡូញបានបើកការវាយប្រហារទៅលើទីតាំងមួយចំនួននៅក្នុងទឹកដីអាល្លឺម៉ង់ក្បែរព្រំដែនជាមួយប្រទេសប៉ូឡូញហ៊ីតលែរបានលេះថាប៉ូឡូញជាអ្នកវាយប្រហារលើអាល្លឺម៉ង់ ក៏បញ្ជូនទ័ពវាយលុកចូលឈ្លានពានប៉ូឡូញនៅព្រឹកព្រលឹមថ្ងៃទី1ខែកញ្ញានៅថ្ងៃទី3ខែកញ្ញាបារាំងនិងអង់គ្លេសបានដាក់អូសានវ៉ាតឲ្យហ៊ីតលែរដកទ័ពចេញពីប៉ូឡូញនៅយប់ថ្ងៃដដែលអូសានវ៉ាតនេះត្រូវផុតកំណត់ហ៊ីតលែរមិនដកទ័ពបារាំងនិងអង់គ្លេសក៏បានប្រកាសសង្គ្រាមជាមួយនឹងអាល្លឺម៉ង់ហើយសង្គ្រាមលោកលើកទី2ក៏បានផ្ទុះឆាបឆេះឡើង ទី2សង្គ្រាមពង្រីកទឹកដីរបស់ចក្រភពម៉ុងហ្គោលកាលពីឆ្នាំ 1206-1268 សង្គ្រាមនេះបានកើតមានឡើងនៅដើមសតវត្សរ៍ទី 13 ដែលជាសង្គ្រាមពង្រីកវិសាលភាពទឹកដីនៃចក្រភពម៉ុងហ្គោលគ្របដណ្ដប់ជាច្រើនផ្នែកនៃតំបន់អាស៊ីនិងអឺរ៉ុបខាងកើតរហូតដល់ត្រឹមពាក់កណ្ដាលឆ្នាំ 1300 ការវាយប្រហារនិងការឈ្លានពានទឹកដីរបស់ម៉ុងហ្គោលគឺជាចំនួនដែលមានមនុស្សស្លាប់តាមផ្លូវច្រើនបំផុតគឺរហូតដល់ 60លាននាក់ សង្គ្រាមពង្រីកទឹកដីរបស់ចក្រភពម៉ុងហ្គោលបានចាប់ផ្ដើមឡើងក្រោមការដឹកនាំរបស់អធិរាជសុងស៊ីខាន់ដែលឈ្មោះកំណើតថាតេមូឈិនជាកូនប្រុសរបស់ក្រុមកុលសម្ព័ន្ធមួយក្នុងចំណោមកុលសម្ព័ន្ធជាច្រើនរបស់ម៉ុងហ្គោលក្រោមការដឹកនាំរបស់អធិរាជអង្គនេះ ចក្រភពម៉ុងហ្គោលមានទឹកដីលាតសន្ធឹងធំបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិនៅឆ្នាំ 1162 ឯកសារខ្លះថាឆ្នាំ 1155 នៅតំបន់ភ្នំនៃដែនដីម៉ុងហ្គោលមានទីរួមមួយបានចាប់កំណើតឡើងទីរួមដែលពេលធំដឹងក្តីឡើងខ្លាយជាមេទ័ពនិងជាអធិរាជដ៏ល្បីល្បាញបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រពិភពលោក
នៅពេលដែលសងសីខាន់ចាប់កំណើតនិងធំដឹងក្តីមុងគូលនៅមិនទាន់ខ្លាយជាប្រជាជាតិរូបរួមគ្នាមួយនៅឡើយនោះទេប្រជាជនមុងគូលរស់នៅជាក្រុមកុលសម្ព័ន្ធដែលរស់នៅដាច់ដាច់ពីគ្នាហើយពេលខ្លះធ្វើសង្គ្រាមរវាងគ្នាឯងទៅទៀតផងចាប់តាំងពីសតវត្សរ៍ទី7មុងគូលត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់ចិនក្នុងរាជវង្សថាងនិងបន្តមកទៀតក្រោមការគ្រប់គ្រងរបស់រាជវង្សលាវ នៅឆ្នាំ1244ទេមូឈិនដែលមានវ័យ44ឆ្នាំបានក្លាយទៅជាមេដឹកនាំម៉ុងហ្គោលដែលរួបរួមគ្នាជាប្រជាជាតិតែមួយគឺចក្រភពម៉ុងហ្គោលទេមូឈិនត្រូវបានគេផ្ដល់ងារថ្មីមួយគឺសងស៊ីខាន់មានន័យតាមភាសាម៉ុងហ្គោលថាស្ដេចចក្រវាលឆ្លៀតក្នុងពេលដែលចិនកំពុងធ្លាក់ចុះទុនខ្សោយដោយមានការបែកបាក់ផ្ទៃក្នុងសងស៊ីខាន់ក៏បានសម្រេចធ្វើការវាយលុកទៅលើប្រទេសចិនមុន នៅពេលនោះប្រទេសចិនត្រូវបានបែងចែកជាច្រើនចំណែកដោយមាននគរធំៗ3គឺនគរលាវនៅប៉ែកខាងជើងនគរសៀនៅប៉ែកខាងលិចនិងនគរសុងនៅប៉ែកខាងត្បូងសងសីខាន់បាននាំទ័ពម៉ុងហ្គោលប្រមាណជាង 50,000នាក់ឆ្លងព្រំដែនសំដៅទៅវាយលុកចូលនគរលាវគឺដែនដីចិនភាគខាងជើងនៅឆ្នាំ 1215 កងទ័ពសងសីខាន់បានបើកប្រតិបត្តិការវាយលុកទៅលើរាជធានីប៉េកាំង ក្រោយពីដណ្ដើមកាន់កាប់ទីក្រុងបានហើយកងទ័ពម៉ុងហ្គោលក៏បានដុតកំទេចផ្ទះសម្បែងនិងសម្លាប់រង្គាលប្រជាជនស្ទើរតែអស់គ្មានសល់ដែនដីចិនខាងជើងក៏ត្រូវបានធ្លាក់ក្រោមការត្រួតត្រារបស់ចក្រភពម៉ុងហ្គោលអធិរាជសងសីខាន់បានបន្សល់ទុកកងទ័ពដ៏ខ្លាំងពូកែរាប់សិបម៉ឺននាក់ហើយគិតត្រឹមពេលនោះចក្រភពម៉ុងហ្គោលបានកាន់កាប់ទឹកដីដែលលាតសន្ធឹងចាប់ពីសមុទ្រប៉ាស៊ីហ្វិករហូតដល់អឺរ៉ុបខាងកើត ទឹកដីនៃចក្រភពម៉ុងហ្គោលមានទំហំធំជាងចក្រភពម៉ាសេដ៊ុនរបស់អាឡិចសាន់ដឺក្រេតរហូតទៅដល់4ដងហើយធំជាងចក្រភពរ៉ូមរហូតទៅដល់2ដងទី3សង្គ្រាមលោកលើកទី1នៅឆ្នាំ 1914ដល់ឆ្នាំ1918គឺជាសង្គ្រាមមួយដែលមានការបង្ហូរឈាមធំបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែលមានមូលដ្ឋាននៅទ្វីបអឺរ៉ុបចាប់ផ្ដើមនៅថ្ងៃទី 28ខែកក្កដាឆ្នាំ1914 សង្គ្រាមលោកលើកទី1នេះមានការពាក់ព័ន្ធនឹងមហាអំណាចធំៗទាំងអស់នៅក្នុងពិភពលោកដែលបានប្រមូលផ្ដុំដោយសម្ព័ន្ធមិត្តប្រឆាំងពីរគឺពួកសម្ព័ន្ធមិត្តនិងអំណាចកណ្ដាលចំនួនអ្នកស្លាប់នៅក្នុងសង្គ្រាមលោកលើកទី1នេះបានសម្លាប់ជីវិតមនុស្សប្រមាណ 17 លាននាក់នៅក្នុងនោះមានទាហានជន់ស៊ីវិល7លាននាក់ចំនួនអ្នករបួសវិញមានរហូតទៅដល់ប្រមាណជា 20 លាននាក់ ប្រទេសដែលទទួលរងការខូចខាតធ្ងន់ធ្ងរជាងគេគឺប្រទេសអាល្លឺម៉ង់និងប្រទេសបារាំងមូលហេតុដែលបណ្ដាលឲ្យផ្ទុះសង្គ្រាមលោកលើកទី1គឺនៅឆ្នាំ 1914 មានឫសគល់ពីបញ្ហាយ៉ាងច្រើនដែលកើតមានឡើងតាំងពីរាប់សិបឆ្នាំមុនដូចជាសង្គ្រាមរវាងបារាំងនិងរុស្ស៊ីនៅឆ្នាំ 1870 ដល់ 1871 ការលិចមុខនៃចក្រភពអាល្លឺម៉ង់ដែលមានមហិច្ឆតាចង់ក្លាយជាប្រទេសមហាអំណាចអាណានិគម ប្រជែងជាមួយនឹងមហាអំណាចអឺរ៉ុបផ្សេងៗទៀតក៏ប៉ុន្តែហេតុការណ៍ដែលជាឈ្នន់ដុតបញ្ឆេះសង្គ្រាមគឺការចេញពីការលបធ្វើឃាតព្រះអង្គម្ចាស់ហ្វេឌីណង់ដែលជារាជាធិបតីយឺតរបស់ចក្រភពអូទ្រីហុងគ្រីនៅទីក្រុងសារាយេវ៉ូនៅថ្ងៃទី 28ខែមិថុនាឆ្នាំ1914សារាយេវ៉ូគឺជាទីក្រុងរបស់បូស្នីដែលចក្រភពអូទ្រីហុងគ្រីកាត់យកពីចក្រភពអូតូម៉ង់ មកដាក់ជាខេត្តរបស់ខ្លួនក្រោមក្រសែភ្នែកក្តៅក្រហាយរបស់សៀបីទី 4 សង្គ្រាមអធិរាជជប៉ុននៅចន្លោះឆ្នាំ 1894ដល់ឆ្នាំ 1945អធិរាជជប៉ុនជាចក្រភពដ៏មានអំណាចមួយនៅក្នុងពិភពលោកក្នុងឆ្នាំ 1868 តែក្រោយមកក៏រងការបរាជ័យយ៉ាងធ្ងន់ធ្ងរក្រោយពីមានការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូកំទេចទីក្រុងហេរូស៊ីម៉ានិងណាហ្កាហ្សាគី អស់គ្មានសល់ក្នុងសង្គ្រាមលោកលើកទី2រហូតដល់ប្រកាសចុះចាញ់នៅថ្ងៃទី2ខែកញ្ញាឆ្នាំ1946ការរលំរលាយនៃចក្រភពជប៉ុនបានធ្វើឲ្យមានមនុស្សស្លាប់រហូតទៅដល់ជាង20លាននាក់បើងាកក្រឡេកទៅចិត្តសប្រាំមួយឆ្នាំមុនពលគឺនៅថ្ងៃទី2ខែកញ្ញាឆ្នាំ1946ជប៉ុនបានចុះហត្ថលេខាចុះចាញ់សង្គ្រាមលោកលើកទី2ជាផ្លូវការក្រោយពេលអធិរាជជប៉ុនហេរ៉ូហីតូ បានប្រកាសចុះចាញ់សង្គ្រាមនៅថ្ងៃទី15ខែសីហាឆ្នាំ1945ការចុះហត្ថលេខាចុះចាញ់របស់ជប៉ុននេះគឺជាការបិទបញ្ចប់ទាំងស្រុងនៃសង្គ្រាមលោកលើកទី2
การประกาศชดใช้สงครามนี้คือกราวิอเมริกตุ่มเล็กกรอบใบปรมาณูจำนวนปีกรอบตุ้นตุ้นเนียขนมตีกรองจำนวนปีระบบญี่ปุ่นการปิดไงตีประมุ่ยหนึ่งไงตีประมุ่นคายเสหาชนะมวยป้อนประมุ่ยใส่สปรัมกรอบใบที่มวยชมุลเลทอลบอยเตอร์บานยุนฮอบเบย์มาเผยประมุ่นระบบอเมริกตุ่มเล็กหมกเลือตีกรองฮิโรชิมาบรรดาอวยมนุษย์ประมาณดับบุญเหมือนเนี้ยบานบัดบองชีวิตไอกรอบใบปรมาณูที่ปีชมุลเฟดแมนเตอร์บานบองฮอปียุนฮอตุ่มเล็กกรอบใบอเมริกมกการตีกรงนากาซากิบรรดาอวยมนุษย์จำนวนเจ็ดบุญเหมือนเตอร์ประมาณเหมือนเนี้ยบันบัดบองชีวิตพองได้ตีปรำสงครามซีวิลรัสเซียขนมจะลอชนะมวยป้อนประมุ่นรอยดับประปีดอชนะมวยป้อนประมุ่นรอยมาเผยปีสงครามมวยนี้บางการเมียนล้างระเวียงกองตบกระห้องหนึ่งกองตบปอซอได้เชี่ยกองกำลังประดับอาวุธประช่างหนึ่งคณีโดยการปีมุ่นจากกระพุ่มรัสเซียทะเลาะบานประชมุกหนึ่งสงครามเปหูปะชิมวยหนึ่งกองตบบอลติจิจานโดยเชี่ยกองตบสมปอนมิดหนึ่งกองตบอาลมองได้ประชังหนึ่งกองตอบกระหอมสงครามนี้มีระยะเปรตรมตายปรามชนามแต่ปนโอแต่บรรดาเอาอีเมียมนุชจราจรเชียงประปีเลียนเนี่ยบานสลับบัดบองชีวิตตีประมุ่ยสงครามนาโปเลียนในชนะมวยปอนปรามใบโดยใบดอชนะมวยปอนปรามใบโดยดอปรามสงครามนาโปเลียนคือเชียร์สงครามดอกได้กุกมุ่ยดังใบประชังนึงอัตริย์สังเครียมนาโปเลียงโดยกรมบาบาวประชังจำรอสังเครียมนี้จับตามดังบงกาปีชนะมวยปอนปรามปีรอยแปดสับปรามบุญโดยปุปะเดวอดบารังนึงบรรดาโปรตีได้เตรนาโปเลียงเวียตีตึกใดกันลองมกหอยก่อการแต่ทมถอดลางทมถอดลางกาเปิดมหาอำนาจบารังมีนกำลังกองตบคลังคลานะโดยซาแต่กองตบระบอบนาโปเลียงบันวีดันดามยกตึกใดอย่างฉันในทริปยุโรปแต่ที่เป็นจอบจำบังกันแต่ออนทอยเตอร์ออนทอยเตอร์กลายปีจำบังจันทร์ประเทศรัสเซียในขนมชนะมวยปอนประมาณร้อยดอกปีจุดที่เป็นจอบสังเกตุนี้บ้านสำหรับอายุชีวิตมนุษย์ออร์โฮเตอร์ดอยเชียงประมวยเลียนกันละนาโปเลียงเตอร์บานจบปนธนิกีกลายมกเตอร์บานในระเตดอยกองตอบอังเล่เตอร์การเกาะซินฮาลินาจำไงปีปอนประมาณร้อยกิโลเมตรปีมหาสมุทรแอตแลนติกแห่งตะบงจะปิดไงตีดับรัมใครตกลาชนำมวยปอนปรำใบโรยดับรัมขณะเปนิรเตชจมวยมนตรีดอสมอตรองมวยกรมโต้นาโปเลียงบานิเจย์อัมพีประวัติบอตรุงอ้อยมนตรีโซเซตามหนึ่งริคุนเนตได้บานบองแข่งตรุงโดยตรุงเปรอะเปียดจิยูมกฮอยนุนาโปเลียงก็บานซอยตีวงกฏเนตีนุในไงตีปรัมใครอุสเพียชนำมวยปอนปรำใบโรยมาเผยมวยตีปรำปีสงครามสามสับชนำในจุลชนะมวยปอนประมวยรอยดับประบายดอยชนะมวยปอนประมวยรอยใส่สับประบายสังเครียมบงโฮเชียมวยนี้คือเชียสังเครียมศาสนาดอกทมบมพดได้โอมันหลายเปย์ดอกตะใบตัวสวอตมีระยะเปย์ยูจึงเกี่ยบงอ๋อหนึ่งเชียสังเครียมวันิสกรรมดอกทมบมพดขนมประวัติศาสตร์ไปยุโรปมูลเหตุดับบงคือบรรดาโมปีกตาศาสนารวมเตียงมูลเหตุมันจะบาลอมวยจำนวนได้จำรวนอวิเคราะห์แต่ริทมลางทมลางระหดดอกเปียป้อนตนึงโปรตีมหาอำนาจอรบจีจารันโจรวมหอยเตะตรงตนึงนโยบายพองได้ขนมสกรีมนี้บานสำหรับชีวิตมนุษย์ระหดตะดอกประมาณใบเลียนเนี้ยขนมนู้รูมีนมาเผยเพริ้ยในจำนวนประชาชนสรบระบาอาลมองให้ในหอยเวียตรกิจตกทาเชียสกรีมดอมหาอักระมุ้ยในขนมประวัติศาสตร์มนุษย์จีดชีดดำบงหลายเวียบานจับดามเชียตำรงสกรีมระเวียงรอดการศาสนาครึแบบโปรเตสแตนต์หนึ่งรอดการศาสนาแบบคาทอลิกในขนมจักรภพฮูลีโรมังฮาวิเอก็บานวิวอดบันเต็งมาดองบันเต็งมาดองรหดคลายชีสังเครียมตรงตรีทมในยุโรปได้เปียปอนจมวยมหาอำนาจพิจารณาในสมัยนุกอยู่อยู่เตอร์สังเครียมนี้เล่นเซิร์ฟดาวน์เลือศาสนาแต่ดาวน์เลือกาประกุลประเชนอติปุลคณีระเวียงริจินาจักรบารังหนึ่งริจวงฮาสเบิร์กดอมินอติปุลสังเครียมนี้บาปตุลางตามระยะการเชื่อเรื่องดั้งเฟอร์ดินานที่ปีจีอัติริชในจักรภพโฮลีโรมังขณะตรงกันศาสนาคาทอลิกหอยบาปชีเยียมจองอัยรอดเนียนในขนมจักรภพนี้กันแต่คาทอลิกมวยปนนอคือมันจองอัยเมียนโปรเตสแตนต์นุติจีการฉลอยตอบวิ่งปุ่โปรเตสแตนต์ในอาลามองขังจึงบานรุมคณีบังการเจนจีสหพิบโปรเตสแตนต์ดำเนินการเพียพอประโยชน์ระบบปุ่กี้ในจมพุ่มกากรมเรียงกรมแห่งระบบสไลด์เฟอร์ดินานทีปีในจงมันจอบเพียกีแตงนุก็บานจอจากนี้เลือสันติสัญญาสันติเพียบในชนะมวยปอนประมวยรอยสายสับประบายดับใบบรรจบจนลัว
ក្រោយមកការកើនឡើងនៃឥទ្ធិពលរបស់រាជាណាចក្ររបារាំងការកាត់បន្ថយមហិច្ឆតារបស់ពួកហេសបឺកនិងការខ្លាយជាមហាអំណាចនៃស៊ុយអែតក៏បានបង្កើតតុល្យភាពអំណាចថ្មីមួយនៅទ្វីបអឺរ៉ុបឯសាធារណរដ្ឋហូឡង់ក៏ត្រូវបានអេស្ប៉ាញទទួលស្គាល់ឯករាជ្យផងដែរក្រោយធ្វើបដិវត្តប្រមាណ80ឆ្នាំហើយធ្វើឲ្យហូឡង់ឈ្មោះទ្រង់សម័យដ៏រុងរឿងមួយ ទី8សង្គ្រាមវៀតណាមឆ្នាំ1975ដល់ឆ្នាំ1976សង្គ្រាមបងប្អូនរវាងវៀតណាមខាងត្បូងនិងវៀតណាមខាងជើងត្រូវបានគេស្គាល់ថាជាសង្គ្រាមឥណ្ឌូចិនលើកទី2ដោយវៀតណាមខាងជើងត្រូវបានជាប់គាំងពេញទំហឹងដោយប្រទេសចិននិងប្រទេសកុម្មុយនីស្តមួយចំនួនទៀតវៀតណាមខាងត្បូងគ្រប់គ្រងដោយសហរដ្ឋអាមេរិកជាមួយនឹងប្រទេសប្រឆាំងនិងរបបកុម្មុយនីស្តផ្សេងទៀតជនស៊ីវិលប្រមាណជាមួយលាននាក់ត្រូវបានបាត់បង់ជីវិតនៅក្នុងសង្គ
នៅឆ្នាំ 1955 នៅពេលដែលនាយករដ្ឋមន្ត្រីវៀតណាមខាងត្បូងគឺលោកងូដិនសៀមដែលជាអ្នកមានគំនិតប្រឆាំងនឹងកុម្មុយនីសដ៏ស្រួចស្រាវនោះបានរៀបចំការបោះឆ្នោតនៅតែក្នុងរង្វង់ទឹកដីវៀតណាមខាងត្បូងនៅពេលនោះលោកងូដិនសៀមបានបណ្ដេញប្រជាបាវដាយអំពីអំណាចរួចហើយបង្កើតជារបបសាធារណរដ្ឋមួយឡើងដោយប្រកាសតាំងខ្លួនឯងជាប្រធានាធិបតីនៅក្នុងពេលជាមួយគ្នានោះចលនាឧទាមកុម្មុយនីសស្និទ្ធនឹងវៀតណាមខាងជើងក៏បានចាប់ផ្ដើមរីកដុះដាលឡើងកាន់តែខ្លាំងនៅក្នុងទឹកដីវៀតណាមខាងត្បូងគឺចលនាឧទាមដែលត្រូវគេហៅជាទូទៅថាវៀតកុងដើម្បីកុំឲ្យមានការច្រឡំគ្នាគេគួរធ្វើការបែងចែកឲ្យច្បាស់លាស់ថាវៀតមិញគឺជាចលនាកុម្មុយនីសដឹកនាំដោយហូជីមិញដែលប្រយុទ្ធទាមទារឯករាជ្យពីបារាំងហើយដែលក្រោយមកបានឡើងកាន់អំណាចនៅវៀតណាមខាងជើងចំណែកឯវៀតកុងគឺជាចលនាកុម្មុយនីសដែលជាក្រុមឧទាមស្ថិតនៅក្នុងទឹកដីវៀតណាមខាងត្បូងនៅថ្ងៃទី12ខែមេសាឆ្នាំ1975នៅពេលដែលកងទ័ពវៀតណាមខាងជើងវេលុកចូលទៅដល់ជីក្រុងសៃហ្គោនលោកប្រធានាធិបតីងៀនវ៉ាន់ធាវបានប្រកាសលាឈប់ពីមុខតំណែងទាំងទឹកភ្នែកមុននឹងលោករត់គេចទៅកោះតៃវ៉ាន់លោកបានប្រកាសថ្កោលទោសអាមេរិកថាបានក្បត់វៀតណាមខាងត្បូងបានបោកប្រាស់លោកឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងប៉ារីសដោយសន្យាផ្ដល់ជំនួយយោធាតែមិនគោរពតាមនៅថ្ងៃទី29ខែមេសាអាមេរិកបានជម្លៀសមន្ត្រីនិងបុគ្គលិកស្ថានទូតទាំងអស់របស់ខ្លួនចេញពីប្រទេសវៀតណាមខាងត្បូងហើយមួយថ្ងៃក្រោយមកនៅថ្ងៃទី30ខែមេសាក្រុងសៃហ្គោនក៏ត្រូវបានធ្លាក់ក្រោមការគ្រប់គ្រងរបស់វៀតណាមខាងជើងហើយរបបសាធារណរដ្ឋវៀតណាមខាងត្បូងក៏ត្រូវបានដួលរលំជាស្ថាពរទី9សង្គ្រាមសហភាពសូវៀតក្នុងប្រទេសអាហ្វហ្គានីស្ថាននៅឆ្នាំ1979ដល់ឆ្នាំ1989សង្គ្រាមដែលអូសបន្លាយដល់ទៅជាង1ទសវត្សរ៍របស់ជនជាតិអាហ្វហ្គានីស្ថានដឹកនាំដោយសូវៀតជាមួយនឹងក្រុមបះបោជាតិចម្រុះមួយនេះមានឈ្មោះថាម៉ាចាហ៊ីដែនការប្រឈមដ៏វែងអន្លាយរបស់សង្គ្រាមមួយនេះលើទឹកដីអាហ្វហ្គានីស្ថានត្រូវបានគេដឹងថាបានសម្លាប់អាយុជីវិតមនុស្សដល់ទៅ 1.5 លាននាក់នៅក្នុងនោះផងដែររាប់សិបប្រាក់រាប់សិបលានសម្រាប់គ្រប់គងសង្គ្រាមមួយនេះត្រូវបានគេដឹងថាបានមកពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងប្រទេសអារ៉ាប់រួមទាំងប្រទេសជាច្រើនទៀតនៅឆ្នាំ1979សហភាពសូវៀតសម្រេចចិត្តសាឡបងសំណាងរបស់ខ្លួននៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលជាគោលដៅនៃគោលនយោបាយការបរទេសរបស់រុស្ស៊ីអ្នកប្រវត្តិសាស្ត្រជាច្រើនជឿជាក់ថានៅទីបញ្ចប់សូវៀតនៅអាហ្វហ្គានីស្ថានគឺជាគន្លឹះក្នុងការកំទេចមហាអំណាចនៃសង្គ្រាមត្រជាក់នៅឆ្នាំ1985ទីក្រុងមូស្គូកំពុងស្វែងរកយុទ្ធសាស្ត្រចាក់ចេញពួកគេបានស្វែងរកការបង្កើតការជ្រើសរើសនិងបណ្ដុះបណ្ដាលសម្រាប់កងកម្លាំងប្រដាប់អាវុធអាហ្វហ្គានីស្ថានដើម្បីផ្លាស់ប្ដូរការទទួលខុសត្រូវដល់កងទ័ពក្នុងតំបន់ចាប់ពីថ្ងៃទី15ខែឧសភាដល់ថ្ងៃទី16ខែសីហាឆ្នាំ1988សូវៀតបានបញ្ចប់ដំណាក់កាលមួយនៃការដកខ្លួនរបស់ពួកគេការចាក់ចេញនេះគឺមានលក្ខណៈសន្តិភាពជាទូទៅចាប់តាំងពីសូវៀតបានចរចាជាលើកដំបូងពីបទឈប់បាញ់ជាមួយនឹងពួកមេបញ្ជាការមូសាយេដែននៅតាមបណ្ដោយផ្លូវដកប្រាក់កងទ័ពសូវៀតដែលនៅសេសសល់បានដកចេញនៅថ្ងៃទី15វិច្ឆិកា1988ដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ1989ប្រជាជនសូវៀតចំនួន60ម៉ឺននាក់បម្រើការនៅក្នុងសង្គ្រាមអាហ្វហ្គានីស្ថានហើយប្រហែល 14,500 នាក់ត្រូវបានសម្លាប់54,000 នាក់ផ្សេងទៀតត្រូវបានរងរបួស
hỏi buồn sáng mùi mơn và mùi buồn nét bàn rộng cả chư chấp đòi xa chùm ngư cừu phù viên rồi liệt thảm nâng chùm ngư xem xanh thiệt và chỉ chôn Afghanistan Praman Pram bay sáng Pram mơn nét từ mùi liền Pram sáng nét bàn sạp khăn xung khiếm nâng Pram tự đọc liền nét bàn rốt phía luôn trên phía bà tích chia chôn phía luôn chùm nôn nít đâm nàng ai mùi phía bay nây bà chỉ chôn khăn chân mùi buồn Pram bộ rồi chất sạp Pram bay đài thu ở Pakistan nâng bàn đà bà tích chất khang đòi tay tiết chù bà tích ជនជាតិអាហ្វហ្គានីស្ថានចំនួន25000នាក់បានស្លាប់ដោយសារគ្រាប់មីនក្នុងអំឡុងពេលសង្គ្រាមគ្រាប់មីនរាប់សិបគ្រាប់នៅសល់ក្រោយបន្ទាប់ពីសូវៀតបានដកចេញទីដប់សង្គ្រាមស៊ីវិលនៅអាមេរិកក្នុងចន្លោះឆ្នាំ1នៅឆ្នាំ1នៅឆ្នាំ1នៅឆ្នាំ1968ដោយឆ្នាំ1968សង្គ្រាមស៊ីវិលអាមេរិកត្រូវបានចូលរួមដោយអាមេរិកបែកខាងជើងនិងអាមេរិកបែកខាងត្បូងដើម្បីចែករដ្ឋទីសកដែលមាននៅក្នុងទឹកដីអាមេរិក សង្គ្រាមផ្ទៃក្នុងឬសង្គ្រាមបំបែកស្រុកបានធ្វើឲ្យអាមេរិករក្សាបាននៅឯកភាពនិងលុបចោលនៅរបបទាសភាពតែបានសម្លាប់អាយុជីវិតមនុស្សជាង1លាននាក់សង្គ្រាមស៊ីវិលអាមេរិកចាប់ផ្ទុះឡើងរវាងរដ្ឋបែកខាងជើងដែលមានចំនួនរដ្ឋ23រដ្ឋនិងមានប្រជាជនប្រមាណ20លាននាក់និងកងទ័ពប្រមាណ2លាននាក់ហើយមានឧស្សាហកម្មជឿនលឿនព្រមទាំងមានហេដ្ឋារចនាសម្ព័ន្ធទំនើបៗទល់នឹងរដ្ឋបែកខាងត្បូងមានចំនួន16រដ្ឋ ដែលមានប្រជាជនតែប្រមាណជាង9លាននាក់កងទ័ពតែជាង1លាននាក់កំពុងតែសម្បូរទៅដោយមេទ័ពដែលពូកែខាងធ្វើសឹកសង្គ្រាមកិត្តត្រឹមឆ្នាំ1864កងទ័ពនៃរដ្ឋខាងជើងមានប្រៀបកាន់តែខ្លាំងលើរដ្ឋខាងត្បូងនៅថ្ងៃ9មេសា1864កងទ័ពនៃរដ្ឋសហព័ន្ធខាងត្បូងបានប្រកាសសុំចុះចាញ់ក៏ប៉ុន្តែ5ថ្ងៃក្រោយមកលោកអាប់រ៉ាហាំលីនកូន ត្រូវបានអ្នកគ្រប់គ្រងរដ្ឋបែកខាងត្បូងមួយរូបបាញ់សម្លាប់នៅពេលលោកកំពុងអង្គុយមើលល្ខោនក្នុងរដ្ឋធានីវ៉ាស៊ីនតោនសង្គ្រាមស៊ីវិលអាមេរិកបានអូសបន្លាយពេលជាង4ឆ្នាំត្រូវបានបិទបញ្ចប់ហើយរដ្ឋខាងជើងនិងរដ្ឋខាងត្បូងក៏បានរួបរួមគ្នាជារដ្ឋសហព័ន្ធតែមួយដោយពីមុនវិញគិតជាសរុបប្រជាជនអាមេរិកនៅទូទាំងរដ្ឋខាងត្បូងនិងរដ្ឋខាងជើងជាង1លាននាក់ត្រូវបាត់បង់ជីវិតពលគឺប្រមាណ3%នៃប្រជ